ងលុយខៃលីទីបងលុយខៃលីអង្គរាជគូគាត់នឹងមកខៃលីអរិតអង្គរាជទេហៅខៃលីបងលុយយើងចង់កាត់ចូលឡានវិញណាបាទអរគុណណាអូនមកបាយអូនមកបាយបងអូនខ្ញុំគាត់ហើយហើយបាទនេះជួយយើងផងបាទមានបន្លែមានគ្រប់មានអីទៅឡងថ្ងៃនេះបាទប
ាហើយសម្រាប់បងប្អូនដែលនៅតាមបណ្ដាខេត្តបាទចង់បងប្អូនក៏បានដែរមិនបាច់ឲ្យមានកុំការងារចូលដល់ទេទេបងប្អូនបាទថាគាត់តែវីដេអូខលក៏បងប្អូនអាចទទួលយកឡើងបានដែរបាទបាទខ្លួនឯងអនឡាញបាទណាអូនខ្ញុំបាទនេះមកមកបាយមកបាយបងតាយ៉ាងនេះស្វាយគឺឡាយចប់ចាំហូបពីមានបាទហើយឡានហើយនេះនៅជាមួយគាត់ស្អាតហើយគាត់ស្អាតមកចាំកន្លែងចាំលាក់តាទីនេះអូខេជួយសាឡាយបានបងបាទចឹងសម្រាប់បងប្អូនដែលមានបងចង់បានជំនួយថ្មីៗសាថាជាអ្នកការសាឬក៏យកទៅធ្វើអាជីវកម្មបាទសូមជួយជំនួយទាំងបាទគុំលក់រយងហុកនេះមកជួយផងដែរបាទលក់រយងជួនទាំងចិត្តនិងបំលែងទីផ្លៃសំវិញផងដែរបាទទាំងសេវាបងលក់ទាំងបងប្អូនគុំសុខនិងបងប្អូនបាទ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 
អូនបាទត្រូវការជួយខែយកទៅធ្វើជាចាំបាទសូមបាទអូនរត់ក៏ប្រមុខសិនមានប្រមុខខ្លះហើយជាពិសេសមានជួយនៅក្នុងផ្ទះជាស្រាប់បាទមានតាមគឺការសម្លឹងបាទមានតែ CHHH ថាគូនឹងគូអបសិនបាទមានពី08ដល់08បាទសម្រាប់មកអូនចង់បានជួយដល់បាទបាទដែរជួយចិត្តរបស់ចិត្តគាត់មកស្ដារសម្រាប់តាប្រមាណនេះបានជួយមិនបាទអាចទៅបានជាមួយនឹងផ្ទះលោកគ្រូគាត់ទៅតាមបាទបាទសម្រាប់ផ្នែកអមបាទនឹងចង់បានជួយទៅបោះពន្ធរបស់គេនឹងទៅទីទៅបាញ់កូនអាចទៅបានជាមួយផ្ទះទីគាត់ទៅបានជាមួយបាទសាផ្ទះទីលោកគ្រូគាត់ទៅបានមានតែគឺថាការច្រើននេះបងជួយច្រើនបាទការជួយចែកចែកជួយគ្រូទៅមកអស់ជំនួយតាមមិត្តនឹងតាមបងប្អូនរបស់ខ្ញុំដែរបាទមកគុណបាទហើយសម្រាប់ពុកម៉ែបងប្អូនដែលមានចិត្តប្រកបផ្ទះពីលោកគ្រូខ្ញុំបាទសូមលោកអន្តរប្រមុខសិនមានកំឡុងផងដែរបាទ
យូបានទេនៅក្នុងតម្លៃបាទសូមបានណែនាំពីម៉ែបងអូនបាទស្គាល់បងស្គាល់ស្គាល់បងអីថ្ងៃមុនបងថាចង់បានអីវ៉ាន់លីមូអាដូចលីមូស៊ីមកទិញបាននៅបងបាទខ្ញុំបាទក៏សូមណែនាំពីម៉ែបងអូនបាទទស្សនានៅជនមកជុំសិនបាទនៅក្នុងក្លាំងបាទមានខ្លាំងគ្រឿងតាមរបស់ខ្លួនដែរមានពណ៌សពណ៌ខ្មៅពណ៌ទឹកប្រាក់បាទពណ៌ទឹកប្រាក់របស់ខ្លួនបាទបាទប្រភេទជនខ្លះលើតសម្រាប់ពូនេះផងដែរគឺចូលជូនមកគ្រឿងមកគាត់ឡាំខ្ញុំព្រមតែម្ដងដែរបងជាមួយនឹងក្លៀងបាទជាមួយបងជឿនអុកពេញមកដែរបាទដំណើរទីតាំងនៅបណ្ដោយផ្លូវ2004បាទខាងបងខ្លួនតុបសាសែនជារីវរបស់ម៉ែផងដែរបាននៅចេញពីមកលោកដាក់សារកាត់ទឹកនៅតាមដៃខាងតោបាងីរ៉ូទូលមុខនឹងព្រមតាមគោលបំណងទី2នៅសំខាន់នេះព្រៃអំណាចទី2បាទមកទៅចុះពីស្ពតនៅទីផងមកបាទគឺក្លៀងនឹងនៅខាងឆ្វេងដៃបងប្អូនបាទគឺរួមស្នាក់លេខបាទបានរួមស្នាក់លេខបាទមានតម្លៃនេះគឺធូរមែនតើនៅពេលបច្ចុប្បន្ននេះបងប្អូនបាទបាទបងបាទដូចខ្ញុំជំរាបជូនបងអានេះដូចជាមិនងាយទេបងប្រភេទ H1 លីមូស៊ីនហ្នឹងបងក៏មានអាលីមូស៊ីនមកពីប្រទេសកូរ៉េមកមានបងមានទូ12 13ឯងមានបងបាទទពររបស់ស្លាប់ខ្លួននេះផងដែរពួកម៉ែបងអូនបាទគឺរបៀបថ្មីថ្មីណាស់ពួកម៉ែបងអូនទឹកឆ្នាំសំតាគឺ 100% ពួកម៉ែបងអូនតាការគាត់បាញ់បាទបាទទពររបស់នេះគឺនៅថ្មីខ្លាំងព្រោះទឹកប្រាក់01ពួកម៉ែបងអូនបាទគឺថ្មីទាំងក្នុងថ្មីទាំងក្រៅថ្មីទាំងបាតថ្មីទាំងម៉ាស៊ីនតែម្ដងបងប្អូនណាបាទហើយអានេះគឺ option ពេញតែម្ដងពង2បងប្អូនហើយមិននិយាយខាច់ពីសុខទេមកតែម្ដងបាទមានមកពាក់កាមេរ៉ាថ្មីហើយរួចទៅសាច់ផងដែរបាទហើយរថយន្តនេះគឺនៅថ្មីខ្លាំងណាស់បាទបាទខ្ញុំបាទក៏សូមគោរពអរគុណទៅដល់បងប្អូនដែលនៅប្រទេសកូរ៉េបាទគាត់ប្រាប់ថែខ្លាំងបាទរថយន្តនេះនៅថ្មីតបនេះបាទសូមបីតែស្បែកពូក៏គ្មានបាទអីតែមកខ្លែបងប្អូនបងប្អូនគឺនៅថ្មីស្រស់ស្អាតគ្រប់កន្លែងទាំងអស់ហ្មងបងប្អូនមកគឺនៅថ្មីបាទគឺជាងស្វាដែរគឺនៅថ្មីបាទវា4ក្រមគឺគ្មានទឹកគ្មានខាមអាចារ្យបងប្អូនបាទវាគឺទឹកឆ្នាំសុំតែគ្មាន 100% បងប្អូនបាទថ្មីខ្លាំងបាទថ្មីខ្លាំងមែនតើបងប្អូនបាទវានេះថ្មីណាស់ហើយជាប្រភេទពូអសិនពេញសុំ11 AVX បងប្អូនថ្មីណាស់រថយន្តនេះបាទប្រភេទ010ប្រភេទ CV នេះផងដែរក៏ថ្មីណាស់ដែរបងប្អូនជនថ្មីថ្មីខ្លាំងមែនតើបាទសម្រាប់បងប្អូនបាទដោយអតិជនទាំងចាស់ទាំងថ្មីក៏ធ្លាប់ពេញហើយបាទជាមួយនឹងក្លៀងពេញលក់រយន្តបាទ60ហេងគឺលក់ទាំងទំនុកចិត្តជូនទៅដល់បងប្អូនផ្ទាល់តែម្ដងបាទទទួលរយន្តថ្មីទៅតែមកដល់ថ្មីថ្មីរយន្តថ្មីខ្លាំងបងប្អូនបាទបាទសម្រាប់បងប្អូនយកទៅប្រើទឹកជាមិនខុសបងប្អូនរយន្តនេះគឺក្រោមតែរយន្តខ្វាច់ពូបន្តិចបាទប្រភេទទូប៉ុននេះគឺថ្មីខ្លាំងបាទគុណភាពវាដល់ 90% ជាងហ្នឹងបងប្អូនបាទមករថយន្តនេះទៅនឹងនាំចូលមកដល់ថ្មីផងដែរគឺមិនកាត់មកបានថ្មីថ្មីបងប្អូនចូល11បាទមិនពាន់បាននេះទេដាក់អូសំឡៅតែម្ដងហើយបាទទឹកនឹងនាំចូលមកដល់ប្រហែលថាជា
ពីរថ្ងៃបងប្អូនខ្លាំងមែនតើបងប្អូនបាទចូល11 CX បាទ half full អូបងប្អូនមកបានយកទៅប្រើពិតជាមិនខុសបំណងទេបាទរត់នេះថ្មីណាស់គិតមកកាត់មកបានហើយទៅធ្វើតម្លៃវិញគឺតែធូរម៉ែបងប្អូនឲ្យធូរណាស់បងបាទធូរមែនតើបាទគូនេះថ្មីថ្មីស្អាតហើយធូរថ្លៃទៀតបងប្អូនបាទបាទទឹកមិនកាត់មកបានបាទមករៀបចំគូដូចទៅបងប្អូនគឺថ្មីថ្មីមែនតើបាទហើយរថយន្តខាងនេះគឺប្រភេទបាទសុំ10 8 full បាទបងប្អូនបាទបាទប្រភេទ8 full option ផ្លាក់លេខបងប្អូនហើយរថយន្តនេះថ្មីមិនចាញ់សិលឹកហ៊ុនទេបងប្អូនបាទគឺថ្មីខ្លាំងតែម្ដងបាទសំបីតែគូក៏ដូចស្អាតបាទបាទថ្មីខ្លាំងថ្មីមែនតើយើងបាទទឹកនឹងកាត់ចូលមកដល់ខ្លួនខ្លួនផងដែរបាទបងប្អូនបាទបាទក៏លោកលេខឡៃណាក៏ថ្មីដែរបាទរថយន្តនេះផ្លាក់លេខមែនតែមិនចាញ់ព្រឹងសិលឹកហ៊ុនទេបាទគឺនៅថ្មីស្អាតដូចគ្នាបាទហើយចំពោះតម្លៃនេះគឺខុសគ្នាច្រើនបន្តិចដែរជាមួយផ្លាក់លេខនិងសិលឹកហ៊ុនបាទតែរថយន្តនេះគឺនៅថ្មីហើយប្រកាសនេះដែរគឺប្រភេទ012ណាបង012ដូចហូចបាទស៊ីវិចមែនប៉ុន្តែមិនចាញ់អេវិចហ្មងទេបងប្អូនគឺថ្មីណាស់ថ្មីទាំងក្នុងថ្មីទាំងក្រៅតែម្ដងបងប្អូនអើយហើយចំពោះរថយន្តនេះគឺប្រើបានទាំងលេខដៃនិងលេខអូតូផងដែរបាទជារថយន្តម៉ាស៊ីនមសុទ្ធ4ម៉ាស៊ីនប្រើទៅដោយប្រព័ន្ធ turbo បងប្អូនណាកម្លាំងម៉ាស៊ីនវា 2.5 បាទ100គីឡូបាទអស់ប្រហែលជា7ទៅ8លីត្រទេបងប្អូនបាទចឹងសម្រាប់ពុកម៉ែបងប្អូនបាទយកទៅគោលអាជីវកម្មបាទឬក៏ជាលក្ខណៈគ្រួសារគឺចំណេញច្រើនណាស់ពុកម៉ែបងប្អូនចំណេញច្រើនតែហើយចំពោះគុណផ្លូវវិញមួយឆ្នាំអស់ត្រឹមតែ150,000រៀលទេពុកម៉ែបងប្អូនហើយចំពោះរថយន្តដែលមាននៅក្នុងឃ្លាំងស្រាប់នេះបាទធានាជូនដល់ពុកម៉ែបងប្អូនធានាជូនរថយន្តដែលថ្មីដែលមានគុណភាពខ្ពស់លក់ជូនបំលែងខ្លួនថ្លៃសមរម្យតែម្ដងបាទដោយពុកម៉ែបងប្អូនអតិជនក៏ខ្វល់ហើយជំនាញឃ្លាំងទីលក់ជូនផ្សេងបាទគឺលោកជួយលោកជនដែលមានគុណភាពខ្ពស់ជួយរបស់ពុកម៉ែបងប្អូនតែម្ដងបាទដោយបងប្រុសគេមសំឌីគាត់ទិញទៅយូរដែរឥឡូវគាត់នៅតែប្រើរហូតហើយគាត់ខ្ញុំបានក៏សូមគោរពគុណបងយ៉ាងខ្លាំងបាទសូមជួយពរបងទទួលបានសុខភាពល្អទទួលទូលមិនបានឥឡូវនេះគាត់ចូលឆ្នាំហើយគាត់យកមកវាយលុយថែមយកបានចូល19ចូល20យកទៅប្រើទៀតហើយសូមខ្ញុំបានក៏សូមគោរពអរគុណបងយ៉ាងខ្លាំងមែនទែនជាពិសេសអរគុណដល់ Fan Page របស់ខ្ញុំលោកប្រជាជនទាំងអស់ជាពិសេសផងដែរក៏សូមគោរពអរគុណដល់អតិថិជនទាំងចិត្តទាំងខ្លួនផងដែរហើយសូមអរគុណដល់បងប្អូននៅខាងបន្ទូលជ័យបាទពេញរហូតដល់9ឈ្មោះហើយបងប្អូនបងប្អូនសិនថាឥឡូវមកពេញលេខ1ឡានហ្នឹងបងប្អូនមកមានទំនុកចិត្តពេកបាទបាទចឹងបាទខ្ញុំបាទក៏សូមគោរពអរគុណយ៉ាងខ្លាំងដល់បងប្អូនអរគុណដល់ Fan Page បាទអរគុណដល់បងប្អូនបាទក្រុមគុំបារជនផ្ទៃហ្នឹងបាទបាទបាទមុខមួយយ៉ាងតាមយ៉ាងកៅឡាយសាមនុស្សបញ្ហាអោតាមទឹកបាទនៅពេលចឹងអបានឈឺខ្លាំងតាមកៅឡាយតាមបាទហើយទីនេះនៅផ្នែកទាំងទីទីរបស់កាយបងប្អូនបាទពីអូនបាញ់ផាច់អូនបាញ់ហើយមានអ្វីទៅស្ដារបាទបងប្អូនបាទយ៉ាងមានមាន
បាទតែលើកាន់នឹងមានស្រួលផងដែរមានបងប្អូនតែមានចង់បាននៅសេវាបងប្អូនគឺមានស្រួលមែនតើបាទហើយគួរឯកសារនឹងមានទីកន្លែងផងបាទហើយគ្រាន់តែមានគោលផងក៏ប្រមាណខ្លួនអាចជួយបានបាទមានជូនតែបាទមិនថាប្រមាណខ្លួនតាមបណ្ដាខាងគិតឆ្ងាយឬជូនបាន25ខែផងនេះគឺតាមគោលបាទហើយសម្រាប់ប្រមាណខ្លួននៅនៃទីកន្លែងតាមជាគឺមកយ៉ាងតាមមកខ្ញុំស្ម័យលើទីស្ទីបាទបាទតាមជំនួយរបស់បាទបាទការចាប់ផ្ដើមជំនួយក្លាប់នេះសម្រាប់ផ្នែកអូនដែលមានកំហុសខ្លះបាទញ៉ាំបាទទៅបានក្នុងប្រទេសទៅកថាប្រទេសផ្សេងអាចចូលជំនួយក្លាប់នេះជំនួយខ្លួនជំនួយតាមទីអាចខាងប្រទេសខោឬក៏អាចចូលតាមតាមទីនៅខាងលើបាទឬក៏ទៅវិញទៅតាមទីមានស្រួលរកការគំចាត់បាទការវិខ្ចប់ល្អបាទបាទហើយចំពោះខ្លួននៅក្នុងក្លាំងដោយប្រមែបងប្អូនធ្លាប់បានទទួលយកថាឲ្យជួយមានសុខភាពខ្ពស់ណាស់បងប្អូនបាទនៅក្នុងក្លាំងគឺជំនាញខ្លួនតែអបអបកតបាទជួយទៅលើសិនអបលេខគោបាត់ជួយបាទបាទសម្រាប់ពុកម៉ែបងប្អូនបាទបាទតនរថយន្តបាទហើយចង់បានមិនដឹងថាពេញនោះណាគឺអាចតទៅបានជាមួយឃ្លាំងពេញរថយន្តផ្សេងទៀតសម្រាប់បងប្អូនយូសតបាទបាញ់ខែខ្លួនបាទហើយសម្រាប់ពុកម៉ែបងប្អូនបាទក៏មានជំនួយផ្សេងបាទក៏អាចតទៅបានជាមួយឃ្លាំងពីពីអស់ពីបាទចឹងសម្រាប់ពុកម៉ែបងប្អូនចង់បានព័ត៌មានតាមឬក៏អាចទៅបានតាមខែតាមទូរស័ព្ទតាមទូរស័ព្ទលោកសិនអាចសាកសួរព័ត៌មានតាមបងប្អូនណាបាទមួយនៅក្លៀងគឺគុណផងនៅបាទនិយាយជួយគុណជួយបាទបងប្អូនអត់ខុសនឹងបងប្អូនបាទបងប្អូនគាត់ហើយគឺគាត់ស្នាក់របស់នេះបាទបាទបងប្អូនបងប្អូនចាក់ខ្លាំងហើយចាក់ជាការគោះនឹងក្លៀងគឺអត់ខុសនឹងបងប្អូនបាទបាទហើយសប្តាហ៍នេះ9ថ្មីហើយកម្លាំងជួយផ្លៃទៀតបងប្អូនបាទ
បាយអាចចូលមកបាយផ្ទះយើងយើងគ្រប់គ្រងបានបងដែរនេះបានបងដែរបងបាទមានមានមានគ្រឿងមានលោកមានអីរៀបចំឆាំឬវាសាច់ហើយបងប្អូនបាទចង់ទៅគាត់ខ្លួនរៀបចំបាទសម្រាប់បាទបងប្អូនទាំងអស់និងមិត្តទាំងអស់បាទតែនៅជិតបងផ្ទះទីនេះអីបាទសូមអញ្ជើញមកបាទជុំគ្នាបាយ32របស់ខ្ញុំបាទជុំរបស់ខ្ញុំបងបាទមកអត់សូមមកជួយឡាយសាមនឹងផងបាទជួយខ្ញុំបាទជួយខ្ញុំសូមបាទជាខ្ញុំជួយខ្ញុំជួយមកណាបាទជួយឡាយជួយសកម្មផងបាទបាទជួយខ្ញុំបាទអរគុណអរគុណដល់ក្រុមហ៊ុនផងដែរជួយអរគុណដល់អាជ្ញាធរអ្នកចាក់ដឹកមើលដំណើរការរបស់ជួយរកថ្ងៃនេះបាទជួយរកថ្ងៃបាទសូមអរគុណខ្លាំងដល់ក្រុមហ៊ុនផងដែរតែនេះជួយជាជាជាអ្នកខ្លាំងគឺបាទហើយឥឡូវនេះខ្ញុំសូមបកកាលាជំនុំសិនបាទអូនបាទមកបកកោបាទខ្ញុំសូមបកកាលាជំនុំសិនបាទអូនបាទមកបកកោបាទខ្ញុំសូមបកកាលាជំនុំសិនបាទបាទរកទទួលជូនបាទខ្ញុំសូមតាមតាមជូនបាទមកការធ្វើបាទខ្ញុំ30ឆ្ងាយឬក៏ប្រកបពីកម្មសូមអរគុណតាមសម្បត្តិជាតិរបស់ទីឡាយបងជាចំណាំសូមជួយជួយបាត់រកតាមខ្លួនណាអមមកពីជាតិពីខ្ញុំអរគុណដល់ទីទីឆ្ងាយរបស់